บนมือเรื่องราวเราวาวมวยเราจะบนทำเป็นยมก็วาวได้คืออันนี้คือดำบอลเปรย์ดำบอลพนมบนสกัดเป็นเต้นจุ่มวิ่งสตเปรย์ให้น้องพนมดิจะมือจำยำอ่อยบนมือเรื่องเนี่ยบนอันก็ได้ว้าวเป็นเต้นนะโอเค let's go มันตัวมือเรื่องราวได้ว้าวคือไอ้บางมือเตะสเปียบมันดมดิสันอันนี้คือดำบอลนี่คือจีดำบอลมือกาหรือก็มือสลักชื่อแปรปัวต่อยังตัวมือจำในกันดาลให้ใครนี่คือจีระดาวการีหรือก็ระดาวยังหาทางสลักชื่อเรือให้ดำบอลนี่คือจีดำบอลได้เกมมือสลักชื่อแปรปัวได้สะอาดจริงกีหนูดำบอลยมอันนี้คือจีใบโดงไงใบโดงแต่กีอะไรมือสลักชื่อแบบคือ amazing มั้งสะอาดเป็นเต้นហើយថ្ងៃនេះគឺងាយមែនទែនស្ពាននេះគឺវាស៊ីគ្នាជាមួយអា structure នេះវាអត់ទាន់ប្រែពណ៌ទេអត់ទាន់ដល់រដូវវាប្រែពណ៌ទេរដូវ structure ជ្រុះបើវាប្រែពណ៌មុននឹងវាជ្រុះវាប្រែពណ៌សិនហើយគឺខ្ញុំបានថតហើយគឺប៉ុន្តែឆ្នាំទៅមិញខ្ញុំថតប៉ុន្តែអត់បានបង្ហោះទេគឺខ្ញុំលាក់ទូនៅក្នុងទូរស័ព្ទតោះបងប្អូនយើងទៅមើលរឿងរ៉ាវមួយដែលវ៉ាវមែនទែនអានេះគឺនៅចំកណ្ដាលជ្រលងឬក៏ព្រៃភ្នំបងប្អូនឃើញអត់អានេះគឺទូលក់ណាមគេហៅទូលក់ទឹកសាធារណៈដែលគេហៅថាជីដូហាំងបៃគីគឺជប៉ុននេះគឺជាប្រទេសមួយដែលមានជាងហៅថាអាជីវកម្មសាធារណៈឬក៏អាទូលក់សាធារណៈក្រៅពី7នេះគឺមានអានេះមួយទៀតច្រើនជាងគេនៅលើโลกហើយបងប្អូនមើលបន្ទប់ទឹកនៅកណ្ដាលព្រៃរបស់គេបើបន្ទប់ទឹកវិញគឺវ៉ាវមែនទែនបន្ទប់ទឹកយ៉ាច្រឡំថតខ្លួនឯងបងប្អូនមើលបន្ទប់ទឹកយើងមើលធម្មតាតែប៉ុន្តែអត់ធម្មតាទេបើកទ្វារញ៉ាច់ឃើញអត់បើយើងអត់ដឹងយើងថាខ្មោចលោមតាមពិតគឺប្រព័ន្ធរបស់គេគឺអូតូទាំងអស់គ្រាន់តែបើកទ្វារមកអាការ៉ូបនោះបើកអូតូហើយទឹកវានឹងធ្វើការលាងសម្អាតហើយនេះគឺបន្ទប់ទឹកក្នុងកណ្ដាលព្រៃបើបងប្អូនឃើញបន្ទប់ទឹកនៅតាមហាងរបស់គេមួយចំនួនគឺវ៉ាវយ៉ាងនេះទៀតហើយមើលពីរបៀបប្រើរបស់គេគឺល្មមគឺឈឺក្បាលមែនទែនប៉ុន្តែខ្ញុំអត់ឈឺក្បាលទេមើលតាមរូបចុចតាមរូបទៅបើយើងអត់ចេះអានអក្សរហើយទំនើបមិនសុំទេបងប្អូនអូនមើលងុំគឺសូមឲ្យខ្ញុំលើពីការភ្នែកក៏អាចប្រើបានដែរគឺការ design របស់គេគឺអស្ចារ្យមែនទែនហើយនិយាយពីរឿងអាกระดาษប្រើគឺនៅក្នុងព្រៃមែនប៉ុន្តែអត់ចេះខ្វះតោនអូខេ let's go ចប់